ញ្ជើញអុកញ៉ាស្រីមុំសុភាអគ្គនាយក Sophia Corporation ជាបឋមនាងខ្ញុំសូមក្រាបថ្វាយអង្គមព្រះធរណនិងធរៈគ្រប់អង្គចា៎គណៈកម្មការគណៈអធិបតីនិងភ្ញៀវកិត្តិយសទាំងអស់ហើយនិងបងប្អូននិស្សិតទាំងអស់ដែលមានវត្តមាននៅក្នុងកម្មវិធីដ៏មហារឹកក្នុងថ្ងៃនេះចា៎ចា៎មុននឹងធ្វើការចាប់ផ្ដើមបកស្រាយទៅលើប្រធានបទនៅក្នុងថ្ងៃនេះថាតើអ្វីគឺភាពជាអ្នកដឹកនាំហើយភាពជាអ្នកដឹកនាំឆ្ពោះទៅការជោគជ័យចា៎នាងខ្ញុំសូមទាញចំណាប់អារម្មណ៍តិចចា៎អញ្ចឹងចង់ដឹងថាតើខ្ញុំគឺជានរណាចា៎ហើយហេតុអ្វីបានជានាងខ្ញុំមកឈរលើវេទិកានៅក្នុងថ្ងៃនេះចា៎ចា៎នាងខ្ញុំចា៎ស្រីមុំសុភាចាជាអគ្គនាយកនៃក្រុមហ៊ុន Sophia Corporation ដែលក្នុងនោះយើងមាន3ក្រុមហ៊ុនគឺក្រុមហ៊ុនទេសចរ Sophia Travel and Tour You and Me Spa ហើយនិង Sophia Home ចាកំណត់នៃក្រុមហ៊ុនរបស់យើងខ្ញុំគឺមានរយៈពេល11ឆ្នាំហើយនាងខ្ញុំបានបង្កើតឡើងដោយផ្ទាល់ដៃខ្លួនឯងនៅក្នុងវ័យ23ឆ្នាំសួរថាហេតុអីបានជាឥឡូវនាងខ្ញុំគឺឈរនៅវេទិកានៅកន្លែងនេះចាគឺដោយសារការរៀបចំកម្មវិធីថ្ងៃនេះឡើងហើយខ្ញុំមានមោទនភាពគិតថាញៀងខ្ញុំក៏ជាអ្នកមួយជាអ្នកដឹកនាំមួយដែលនៅក្នុងចំណោមអ្នកដឹកនាំដទៃទៀតដែលមានទទួលបានការគ្រប់គ្រងហើយនឹងភាពជោគជ័យនៅក្នុងជីវិតចា៎អញ្ចឹងសួរថាតើអ្នកដឹកនាំដែលជាអ្នកដឹកនាំមួយដ៏ជោគជ័យតើយើងត្រូវមានកត្តាអ្វីខ្លះមានគុណសម្បត្តិអ្វីខ្លះចា៎ដោយសារថ្ងៃនេះគឺយើងមានគឺជាថ្ងៃទី11ខែ11អញ្ចឹងញៀងខ្ញុំសូមយកលើកយក11ចំណុចធំធំដើម្បីជម្រាបជូនណាក៏ដូចជាការចែករំលែកទៅដល់ទាំងអស់គ្នាហើយជាក់ស្ដែងគឺទាំងអស់នោះក៏នាងខ្ញុំបានឆ្លងកាត់ហើយក៏បានរៀនសូត្របន្ថែមនៅក្នុងចំណុចទាំងអស់ហ្នឹងហើយក៏អាចមកឈរជើងដល់ថ្ងៃនេះដែរចា៎អញ្ចឹងនាងខ្ញុំសូមលើកយកចំណុចទី1ចា៎មនុស្សយើងម្នាក់ៗដើម្បីអាចផ្លាយទៅអ្នកដឹកនាំមួយដ៏ជោគជ័យគឺយើងត្រូវតែមានចា៎មានទស្សនវិស័យចក្ខុវិស័យដែលយើងហៅថា mission and vision មួយឲ្យច្បាស់លាស់ពីព្រោះយើងជាអ្នកដឹកនាំគឺយើងមានអ្នកដែលនៅជុំវិញខ្លួនយើងនៅពេលដែលយើងមាន mission vision យើងគឺច្បាស់លាស់ចាទាំងអស់នោះហើយគឺនឹងនាំឲ្យភាពជោគជ័យកាន់តែប្រសើរឡើងចាជាក់ស្ដែងដោយក្រុមហ៊ុន Sophia Travel and Tour នៅក្នុងឆ្នាំ2015នេះដោយសារយើងមាន vision mission ច្បាស់លាស់ចាធ្វើឲ្យយើងមានការទទួលស្គាល់ដល់ថ្នាក់ជាតិដែលថ្មីៗនេះយើងទើបតែបានទទួលពានរង្វាន់មួយពីគេហៅថាពានរង្វាន់ពិសេសបានទទួលពីសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាក្នុងវិស័យទេសចរបៃតងចាចាទី2គឺយើងត្រូវតែមាន passion ក្នុងភាពជាអ្នកដឹកនាំចង់ខ្លាយទៅជាអ្នកដឹកនាំគឺយើងត្រូវតែមាន passion ចា passion របស់យើងគឺអីខ្ញុំចង់ខ្លាយទៅជាអ្នកដឹកនាំអញ្ចឹងនៅពេលដែលយើងមាន passion ខ្លាយជាអ្នកដឹកនាំពេលនោះហើយភាពជាអ្នកដឹកនាំនឹងមានការកើតឡើងចានេះគឺសំខាន់ខ្លាំងណាស់ចាបន្តមកទៀតយើងត្រូវមានអីចាគឺចំណេះដឹងចំណេះដឹងគឺអត់មានចេះមកពីណាទេគឺចេះមកពីរៀនចាដូចពាក្យសោកគេថាដែរគេថាចេះមកពីរៀនហើយបើយើងចង់ខ្លាយទៅជាអ្នកមានគឺយើងត្រូវរកចាចេះមកពីរៀនមានមកពីរកពាក្យនេះដ៏សាមញ្ញឯងប៉ុន្តែបើសិនជាយើងអត់បានគិតវាឲ្យដល់ហើយយើងរំលងពាក្យនោះគឺយើងនឹងបាត់បង់ចាចាអញ្ចឹងទី4យើងក្រៅពីចំណេះដឹងយើងត្រូវអីទៀតចាយើងត្រូវតែមានជំនាញចាជំនាញរបស់យើងគឺយើងត្រូវតែមានជាដាច់ខាតមានតែចំណេះគឺអត់គ្រប់គ្រាន់នេះយើងត្រូវតែមានជំនាញមួយទៀតតែអាចជំនាញនេះគឺជាអ្វីដែលគេអត់អាចធ្វើបានគឺយើងជាអ្នកដឹកនាំគឺយើងអាចធ្វើបានអ្វីដែលគេគិតមិនឃើញគឺយើងគិតឃើញអ្វីដែលគេគិតមិនយល់គឺយើងគិតយល់ចាអញ្ចឹងសរុបមកថាយើងត្រូវតែមានអ្វីដែលលើសពីអ្នកផ្សេងដែលមិនមែនជាអ្នកមានភាពជាអ្នកដឹកនាំចាទី5គឺភាពប៉ិនប្រសប់ចាភាពប៉ិនប្រសប់ចាមានយើងអាចនិយាយបានថាភាពប៉ិនប្រសប់ហ្នឹងគឺជាការអ្នកខ្លះធម្មជាតិកើតមកគឺមានភាពប៉ិនប្រសប់នឹងយកមកជាមួយចាអញ្ចឹងគឺភាពប៉ិនប្រសប់នេះគឺក៏សំខាន់ខ្លាំងណាស់ដែរចាទី6គឺការទទួលខុសត្រូវក្នុងភាពជាអ្នកដឹកនាំមួយបើសិនជាយើងគ្មានការទទួលខុសត្រូវគឺយើងមិនហ៊ានប្រឈមមុខចាអញ្ចឹងគឺគេហៅថាភាពអ្នកដឹកនាំនឹងគឺប្រជាយឯងចារឿងដែលកើតឡើងនោះមិនថាដោយចៃដន្យឬក៏ដោយយះថាហេតុណាមួយទេគឺយើងត្រូវតែប្រឈមមុខហើយយើងដោះស្រាយហើយដោះស្រាយបានល្អហើយយើងត្រូវតែគិតថាគឺគ្មានទេភាពអវិជ្ជមានត្រូវតែវិជ្ជមានរឿងអ្វីដែលកើតឡើងគឺយើងត្រូវតែដោះស្រាយឲ្យបានប៉ុន្តែមិនដឹងថាការដោះស្រាយនោះវាទៅតាមផ្លូវណាប៉ុន្តែការដោះស្រាយគឺយើងត្រូវតែឲ្យមានភាពប្រសើរចា
ភាពជាអ្នកដឹកនាំយើងត្រូវតែមានភាពស្មោះត្រង់ហើយនិងសុចរិតភាពចាក្នុងនាមជាអ្នកដឹកនាំយើងត្រូវបង្ហាញពីសុចន្ទៈរបស់យើងចាភាពអាជ្ញាក្រិតគឺយើងមិនកັບកេងមិនបន្លំចាហើយត្រូវតែមានគេហៅថាអត់ចេះរំលោភសិទ្ធចាហើយមិនរើសអើងទៀតចាទី9អ្នកដឹកនាំត្រូវតែមានភាពសាមញ្ញភាពសាមញ្ញរបស់យើងគឺដូចជាប្រៀបបានជាប្រយោជន៍ភាពរបស់យើងហើយនឹងនាំពំនាំមកវិញគឺនៅការគ្រប់គ្រងចាមិនថាយើងពូកែយ៉ាងណាយើងឡើងឋានៈធំប៉ុណ្ណាអញ្ចឹងភាពសាមញ្ញរបស់យើងគឺនឹងនាំមកយើងនៅភាពជោគជ័យនឹងកាន់តែខ្លាំងឡើងចាមិនថាយើងមានសញ្ញាបត្រដ៏ខ្ពង់ខ្ពស់ឬក៏សញ្ញាឃើញយ៉ាងណាគឺលក្ខណៈគឺយើងត្រូវតែមានភាពសាមញ្ញជានិច្ចចាចាទី10ខ្ញុំអាចនិយាយបានថាអ្នកដឹកនាំគឺអ្នកដឹកនាំដ៏ឆ្នើមគឺជាមនុស្សដែលពូកែស្ដាប់យើងហៅថា The good leader is a good listener ហេតុចាយើងទាំងអស់គ្នាដឹងហើយមនុស្សយើងកើតមកធម្មជាតិបានបច្ចៈឡើងច្បាស់មិនចឹងទេយើងមានមាត់តែមួយតែបច្ចៈ12មែនទេទាំងអស់គ្នាចាត្រង់ហ្នឹងឯងចង់បច្ចៈថាមាត់គឺយើងមានតែមួយអញ្ចឹងយើងនិយាយបានតិចតែយើងស្ដាប់ឲ្យបានច្រើនចាហើយមួយទៀតយើងអាចនិយាយបានថា A good leader is a lead by the good example យើងតែជាអ្នកដឹកនាំតែមានភាពជោគជ័យគឺយើងត្រូវតែដឹកនាំតែជាគំរូចាអ្នកណាក៏មើលតាមយើងយកយើងជា idol យកយើងជា fan ដែរចាចាអញ្ចឹងខ្ញុំសូមធ្វើការសរុបមកវិញភាពជាអ្នកដឹកនាំគឺមានសារៈសំខាន់ណាស់គ្រប់វិស័យទាំងអស់មិនថាវិស័យឯកជនអង្គការរាជរដ្ឋាភិបាលឬក៏គ្រួសារឬក៏សមាគមទេចាហើយខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាដែលនៅទីនេះគឺសុទ្ធតែមានសក្តានុពលអាចក្លាយទៅជាអ្នកដឹកនាំបានគ្រប់គ្នាចាអឺដូច្នេះខ្ញុំជឿជាក់ថាអ្វីដែលយើងបានឆ្លងកាត់ហើយអ្វីដែលយើងបានស្វែងយល់ហើយអ្វីដែលនាងខ្ញុំបានលើកមកទាំង11ចំណុចនេះបើសិនជាទាំងអស់គ្នាសិតតែបានអនុវត្តហើយនឹងបានធ្វើតាមអ្វីដែលនាងខ្ញុំបានឆ្លងកាត់នឹងដែរខ្ញុំជឿជាក់ថាគឺទាំងអស់គ្នានឹងអាចក្លាយទៅជាដឹកនាំហើយយើងនឹងដឹកនាំយើងទាំងអស់គ្នាក្រុមគ្រួសាររបស់ខ្ញុំយើងទាំងអស់គ្នាគឺទទួលបានភាពជោគជ័យចាសសូមអរគុណចាសសូមអរគុណអោកញ៉ាជាតិមុំសុភាតាមបីមោតនងភាពតអូដងអូដងនៃគ្រួសារខ្ញុំ